ជាទស្សនវិជ្ជាជាទីមេត្រីនៅក្នុងឱកាសបំពេញទស្សនកិច្ចការងារនៅក្នុងប្រទេសថៃលោកបណ្ឌិតសុខសុក្រស្យាទីប្រឹក្សាផ្ទាល់សម្ដេចនាយករដ្ឋមន្ត្រីនៃកម្ពុជាបានជួបពិភាក្សាការងារជាមួយនឹងរដ្ឋមន្ត្រីថាមពលថៃដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងវិស័យទេសចរណ៍នៃប្រទេសកម្ពុជានិងប្រទេសថៃ ក្នុងដំណើរបំពេញការងារនៅក្នុងប្រទេសថៃដើម្បីស្វែងរកការពង្រឹងកិច្ចសហប្រតិបត្តិការផ្នែកទេសចររវាងកម្ពុជានិងថៃនោះលោកបណ្ឌិតសុកសុក្រិតជាទីប្រឹក្សាផ្ទាល់សម្ដេចនាយករដ្ឋមន្ត្រីកម្ពុជានិងជារដ្ឋលេខាធិការក្រសួងទេសចរបានចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយលោកសុផាត់ពងផានមីឆៅឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងធម្មពលរបស់ថៃជំនួបនេះធ្វើឡើងដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការដ៏
ការក្នុងវិស័យផ្សេងផ្សេងក្នុងអំឡុងពេលនៃការរីករាលដាលនៃជំងឺ COVID-19 និងក្រោយវិបត្តិ COVID-19 លោកបណ្ឌិតសុកសុក្រិតជាបានប្រាប់ Fresh News ថានៅក្នុងជំនួបនោះលោកបានជម្រាបអបនយោរដ្ឋមន្ត្រីថៃពីការរីកចម្រើនរបស់ប្រទេសកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនជាពិសេសក្នុងនាមជាអគ្គមគ្គុទ្ទេសក៍ដ៏ឆ្នើមរបស់កម្ពុជាសម្តេចតេជោហ៊ុនសែនបានបិទបញ្ចប់ភ្លើងសង្គ្រាមនាំមកនូវសុខសន្តិភាពស្ថិរភាពនិងកសាងជាតិកម្ពុជាឲ្យរីកចម្រើនយ៉ាងឆាប់រហ័សលោកបណ្ឌិតសុកសុក្រិតជាបានឲ្យដឹងទៀតថាក្នុងជំនួបនោះលោកក៏បានលើកឡើងពីភាពជោគជ័យនៃការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនលើការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ដោយបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋគ្រប់ពីដូសស្ទើរទូទាំងប្រទេសហើយកំពុងបន្តចាក់ដូសជំរុញឬដូសទី3បន្ថែមទៀតជោគជ័យលើការចាក់វ៉ាក់សាំងនេះបានធ្វើឲ្យការឆ្លងមេរោគ COVID-19 បានធ្លាក់ចុះទាបបំផុតហើយធ្វើឲ្យកម្ពុជាបើកសកម្មភាពសង្គមសេដ្ឋកិច្ចនិងអាជីវកម្មទាំងស្រុងឡើងវិញផងដែរនៅក្នុងជំនួបនេះលោកបណ្ឌិតសុកសុក្រិតជានិងលោកសុផាត់ពងផាន់មីឆៅក៏បានពិភាក្សាការងារពង្រឹងទំនាក់ទំនងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងប្រទេសកម្ពុជាថៃជជែកពីការផ្លាស់ប្តូរយោបល់រកវិធានការបញ្ចុះតម្លៃប្រេងឥន្ធនៈនិងផលប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋភាគីទាំងពីរក៏បានពិភាក្សាតេតិនការពង្រឹងកិច្ចសហប្រតិបត្តិការខាងផ្នែកវិស័យទេសចររវាងកម្ពុជាថៃនិងដំណើរការស្ថានីយ៍ប្រេងឥន្ធនៈនិងហាងកាហ្វេរបស់ក្រុមហ៊ុន PTT នៅក្នុងកម្ពុជាលោកសុផាត់ពងផាន់មីឆៅក្នុងជំនួបនេះក៏បានចែករំលែកបទពិសោធន៍និងចំណាប់អារម្មណ៍មកលើសក្តានុពលវិស័យទេសចរដ៏ល្អឯករបស់កម្ពុជាលោកបានបញ្ជាក់ថាកម្ពុជាជាប្រទេសដ៏អស្ចារ្យមួយដែលមានសក្តានុពលទេសចរដ៏សម្បូរបែបផ្នែកវប្បធម៌បេតិកភណ្ឌនិងធនធានធម្មជាតិដែលជាឱកាសដ៏ពិសេសក្នុងការស្រូបទាញវិនិយោគិនបរទេសមកវិនិយោគលើសេវាកម្មទេសចរនិងការអភិវឌ្ឍផលិតផលទេសចរថ្មីបន្ថែមទៀតឲ្យស្របទៅនឹងនិន្នាការទេសចរក្នុងអំឡុងប្រក្រតីភាពនៃគន្លងថ្មីទាំងក្នុងនិងក្រៅដំណាក់កាលនៃវិបត្តិជំងឺ COVID-19 ពាក់ព័ន្ធវិស័យទេសចរនេះលោកសុកសុក្រិតជាបានគូបញ្ជាក់ផងដែរថាវិស័យទេសចរគឺជាវិស័យអាទិភាពមួយដែលត្រូវបានរាជរដ្ឋាភិបាលកម្ពុជាប្រសិទ្ធនាមថាជាមាសបៃតងដោយរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិចូលរួមអភិរក្សបេតិកភណ្ឌវប្បធម៌អភិរក្សធនធានធម្មជាតិនិងលើកកម្ពស់ជីវភាពប្រជាសហគមន៍ផងដែរបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាកំពុងយកចិត្តទុកដាក់ខ្ពស់លើការអភិវឌ្ឍវិស័យទេសចរនេះផងដែរចុងបញ្ចប់នៃជំនួបពិភាក្សាលោកសុផាត់ពងផាន់មីឆៅឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងធម្មពលថៃបានថ្លែងអំណរគុណលោកបណ្ឌិតសុកសុក្រិតជាទីប្រឹក្សាផ្ទាល់សម្តេចតេជោហ៊ុនសែននិងជារដ្ឋលេខាធិការក្រសួងទេសចរដែលបានផ្ដល់កិត្តិយសមកដល់ទីស្តីការក្រសួងធម្មពលកិច្ចពិភាក្សាបានបិទបញ្ចប់ទៅដោយបរិយាកាសស្និទ្ធស្នាលនិងមិត្តភាពរវាងប្រទេសទាំងពីរក្នុងឋានៈជាប្រទេសជិតខាងនិងជាបងប្អូនស្និទ្ធស្នាលអស់កាលដ៏យូរលង់មកហើយកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ